Hello មួយមួយជាទីស្រឡាញ់របស់ខ្ញុំទាំងអស់គ្នាចាថ្ងៃនេះចេញមកមានកូនកូនជួយជួយចិត្តបន្លែគឺថាអធិកធម៌ហ្មងចាថ្ងៃនេះមកនាំកូនកូនធ្វើស៊ុបស៊ីឈុនញ៉ាំព្រោះឲ្យកូនគេចង់ញ៉ាំហ្មងចឹងទៅក៏ចាត់ស៊ុបស៊ីឈុនតំណងមកធំដែរហ្នឹងឯងចាមួយមួយបើថាយកមើលសាច់ហើយទឹកស៊ុបរបស់គេវិញឡើងតំណងហ្មងសាច់មានគ្រប់មុខហ្មងចាបើថាទឹកស៊ុបរបស់គេវិញថ្ងៃនេះដឹងតែជាតិហ្មងជាមួយនឹងបន្លែបៃតងបើយើងអ៊ូយពោទាំងសុខភាពហើយបានទាំងឆ្ងាញ់ទៀតចាមួយមួយកុំថាអីណាតែបងបងខ្លះគាត់ថាអឺបានរបស់ញ៉ាំអញ្ចឹង ញ៉ាំបញ្ញាគេខ្លាចតែអត់ដឹងខ្លាចតែអត់ដឹងខ្លួនឯងមានរបស់ញ៉ាំអីថាអីគេចាតែអត់ទៀតថាមួយមួយចាខ្ញុំគិតថាអញ្ចាបងអូនខ្លះគាត់នៅផ្ទះអត់ដឹងអាគូធ្វើអីញ៉ាំឆ្ងាញ់អញ្ចឹងអញ្ចឹងខ្ញុំពេលធ្វើរបស់ញ៉ាំអញ្ចឹងក៏ជួយ friend friend ហ្មងទៅពួកអីណាមួយយើងនៅលោកមកហូបកំងដែរលោចាអញ្ចឹងទៅមួយមួយអត់ដឹងអាធ្វើអីញ៉ាំអញ្ចឹងចាឃើញខ្ញុំផុសអញ្ចឹងចង់ញ៉ាំអត់បាក់ទេចាមួយមួយចង់ញ៉ាំអាចទៅតងកំងខាងខ្ញុំបានមកថាមកហូបកំងគ្រប់មុខឬក៏មួយមួយចង់ញ៉ាំបែបស៊ីឈុនអាចកំងខ្ញុំបានដូចគ្នាចាថាងាកមើលប្តីខ្ញុំវិញចាប្រពន្ធឡាតែនិយាយអីនិយាយទៅញ៉ាំសិនហើយពួកអីគាត់ចូលចិត្តចាកូនកូនក៏ញ៉ាំរួចហើយដែរចានៅតប៉ាវាញ៉ាំចាអូយទាំងតំណងហ្មងអញ្ចឹងចាមួយមួយទាំងអស់គ្នាចង់ញ៉ាំជាមួយនឹងម្ហូបកំងគ្រប់មុខក៏ដូចជាជាមួយនឹងស៊ុបស៊ីឆនឬក៏គ្រឿងផ្សេងផ្សេងចាបងប្អូនមានទាំងអស់សាច់បើថានិយាយរឿងសាច់វិញមន់ទាជ្រូកសាច់គោគ្រឿងសមុទ្រអីគឺមានមកកាផ្លេហ្មងចាអញ្ចឹងអរគុណមើលចាមួយថ្មីទាំងអស់គ្នាចា។